ស្វាគមន៍បងប្អូនគុំមេតេជនហាងអូតូកលិសនាគ្នាបាននេះគឺជារថយន្ត Corolla Cross HHEV ឆ្នាំ2024ដែលជា model hybrid ថ្មីថ្មីតែតែចេញក្តៅក្តៅតែម្ដងបាទតេជនគាត់តែទិញគាត់អញ្ជើញមកដាក់កម្រាលជើងការពារបាទរថយន្តហាងអូតូកលិសនាគ្នាតែម្ដងបាទឥឡូវគឺយើងដានយើងបានដាក់កម្រាលចូលរួចរាល់ 100% ហើយតោះបងប្អូនគ្នាទៅមើលជាមួយនឹងខ្ញុំអង្គគ្នាផងដែរបាទជាមួយនឹងក្បាលឡានមុនគេតែម្ដងចឹងសម្រាប់រថយន្តបាទ Corolla Cross បាទមួយគ្រឿងនេះគឺមានស្បែកពុកពណ៌ cherryបាទហើយសម្រាប់សេរីថ្មីនេះគឺមានចង្គៀងកុច4បាទជាដូរជាមួយនឹងចង្គៀងហើយនឹងប៉ាណាហើយដើម្បីសម្គាល់ថាជារថយន្តសេរីឆ្នាំ2024បាទអញ្ចឹងសម្រាប់កម្រាលជើងអតិថិជនគាត់បានរើសយកពណ៌ខ្មៅឡាយជាមួយនឹងថ្មីរបស់ពណ៌ក្រហមបាទតែពណ៌ហ្នឹងបាទគឺវាស៊ីទៅជាមួយនឹង interior ដែលមានស្បែកពុកពណ៌ cherry មែនតើបាទគេមើលទៅស្អាតខ្លាំងមែនតើបាទហើយកាមេរ៉ាថតគ្រប់ប្រភេទហើយបងប្អូនអំពូលមីងមើលហើយបន្ទាប់មកគឺយើងធ្វើតេស្តជាមួយនឹងហ្គែហើយនឹងកាមេរ៉ាជើងសម្រាប់កាមេរ៉ាជើងបាទគឺនៅពេលដែលដាក់ហើយគឺយើងតែងតែធ្វើតេស្តហ្គែហើយនឹងកាមេរ៉ាជើងគឺអត់ឲ្យហ្គែកោកងជាមួយនឹងកាមេរ៉ាជើងទេបើមិនជាហ្គែកោកងជាមួយនឹងកាមេរ៉ាជើងគឺយើងអត់លក់អតិថិជនយកទៅប្រើប្រាស់ច្រើនខាតបាទអញ្ចឹងដូចបានឃើញអញ្ចឹងសម្រាប់ហ្គែហើយនឹងកាមេរ៉ាជើងគឺវានៅតែជន់បានដូចចេញពីរោងចក្ររបស់គេមកដដែលទេអត់មានកោកងគ្នាទេបាទនេះគឺជាសមត្ថភាពក៏ដូចជាភាពកក់ក្ដៅដែលយើងតែងតែផ្ដល់ទៅកាន់អតិថិជនអស់គ្នាផងដែរបាទហើយក៏ដូចជាការប្រើប្រាស់ខិតក្អីតាមមកតក្រោយក៏អត់ឲ្យប៉ះបុកជាមួយនឹងកាមេរ៉ាជើងដែរបាទដោយសារតែហាងអូតូកលេសិនគឺយើងមានបទពិសោធន៍ក៏ដូចជាបច្ចេកទេសលក់កាមេរ៉ាជើងនេះយូរឆ្នាំហើយចឹងយើងមានបាទបច្ចេកទេសបាទគ្រប់គ្រាន់នៅក្នុងការដែលធ្វើឲ្យបងប្អូនអតិថិជនគាត់ចំណាយពេលវេលាក៏ដូចជាចំណាយវិក្លលុយកាក់មកទិញផលិតផលនៅហាងអូតូកលេសិនទទួលបានផលិតផលដែលមានគុណភាពល្អលេខ1ប្រភេទហើយគាត់ងាយស្រួលនៅក្នុងការប្រើប្រាស់ទៀតបាទយើងអត់ចេះតែលក់ឲ្យអតិថិជនយកតែលុយទេហើយកាមេរ៉ាថតជាមួយនឹងខាងក្រោមកែបបាទគឺយើងលាក់បានល្អខ្លាំងមែនតើនៅពេលដែលប្រើប្រាស់គឺវាអត់មានលៀនចេញអាឡាក់ដែលរំខានក្នុងការប្រើប្រាស់របស់យើងទេបាទតោះឥឡូវយើងខិតក្អីខាងតកង់តក្រោយវិញហើយចាំតិចទៀតយើងទៅធ្វើតេស្តជាមួយនឹងខាង passenger ទៀតអញ្ចឹងយើងធ្វើតេស្តឲ្យអស់តែម្ដងដើម្បីឲ្យបងប្អូនរូបមីងបានឃើញជាមួយនឹងគុណភាពផលិតផលកាមេរ៉ាជើងបាទឲ្យច្បាស់ច្បាស់តែម្ដងបាទជួយដូចបានឃើញចេះសម្រាប់ការខិតក្អីមកក្រោយអស់គឺអត់មានបុកជាមួយនឹងកាមេរ៉ាជើងទេតោះឥឡូវយើងមកមើលជាមួយនឹងផ្នែកគូសខាងក្រោយវិញបាទសម្រាប់ Corolla Cross គឺមាន3ដំណាក់កាលបាទគឺកាមេរ៉ាគូសខាងក្រោយហ្នឹងបាទគឺវាបែងចែកជា3កលៈតែម្ដងបាទនេះកលៈទូចសងខាងបាទ1ខាងនោះ1ទៀតបាទ5កដាលធំនេះបាទអញ្ចឹងនៅពេលដែលយើងដាក់គឺដាក់ទៅតាមរូបរាងបាទឡានគ្រប់គូសក្រោយរបស់អតិថិជនតែម្ដងដាក់អញ្ចឹងគឺមើលទៅឡានរបស់យើងគឺស្អាតហើយវាមានកន្លែងការពារបានល្អទៀតបាទហើយយើងរំលឹកជាមួយនឹង logo បាទ Toyota Corolla Cross យ៉ាង premium តែម្ដងពណ៌ក្រហមបាទហើយនេះ model នេះបាទគឺជាប្រភេទ hybrid បាទនេះ Corolla បាទ Cross logo Toyota Corolla Cross ជាមួយនឹង logo កាមេរ៉ាជើងគឺដូចគ្នាបេះបិទតែម្ដងបាទតោះទៅមើលជាមួយនឹងផ្នែកខាងស្ដាំវិញឥឡូវខ្ញុំខិតអីទៅខាងមុខដើម្បីឲ្យកាមេរ៉ាគាត់ថតខាងក្រោយឲ្យច្បាស់ច្បាស់ជូនបងប្អូនអំពូមីងបានមើលឲ្យច្បាស់ច្បាស់តែម្ដងថាកាមេរ៉ាជើងរបស់ហាងអូតូកេសិនក្រោយពេលដាក់ចូលទៅក្នុងរថយន្តបាទគឺស្រស់ស្អាតប៉ុណ្ណាបាទហើយបើនិយាយពីខ្នាតវិញគឺជួយការពារបាត់ឡានរបស់អតិថិជនបានល្អខ្លាំងមែនតើបាទគឺធ្វើឲ្យរថយន្តកាន់តែស្អាតទំនើបទាន់សម័យលើដើមផងដែរបាទតោះឥឡូវយើងធ្វើការតេស្តខិតក្អីទៅក្រោយជាមួយនឹងផ្នែក passenger បាទអញ្ចឹងដូចបានឃើញអញ្ចឹងបាទសម្រាប់ការប្រើប្រាស់គឺរលូនបាទគឺប្រើប្រាស់ទាំងសบายចិត្តមិនមែនប្រើប្រាស់ទាំងមួម៉ែក្តៅក្រហាយទេតោះឥឡូវយើងមកមើលជាមួយនឹងផ្នែកខាង passenger ខាងមុខនេះវិញអញ្ចឹងសម្រាប់កម្រាលជើងជាន់ក្រោមពេលនេះយើងហៅថាជាន់ទី1សម្រាប់ហាងអូតូកលេសិនគឺយើងអត់ដោះចេញទេផលិតផលនេះបាទគឺយើងទុកជាប់ជាមួយនឹងបាត់ឡានយើងរហូតតែម្ដងសម្រាប់ស្តុបទី1នេះអ្វីដែលយើងដោះមកសម្អាតគឺជាន់ទី2ដែលមាន logo Toyota បាទ Corolla Cross នេះបាទអញ្ចឹងឲ្យកាមេរ៉ាបាទគាត់ថតគ្រប់ប្លុកលៀតឲ្យបងប្អូនអំពូមីងបានមើលទៀតជាមួយនឹងផ្នែកខាងផ្នែកខាង passenger បាទស្រស់ស្អាតខ្លាំងមែនតើហើយបើនិយាយពីក្លិនវិញគឺយើងធានាឲ្យ 100% គឺជាប្រភេទកាមេរ៉ាជើងដែលអនាម័យបាទអត់មានក្លិនសំបីតែមិនតិចទេបាទតោះឥឡូវយើងតេស្តខិតអីទៅមកហើយម្ដងខាង passenger ដដែលទេអញ្ចឹងដោយបងប្អូនអំពុំមីងបានឃើញអញ្ចឹងបាទគឺរៃអីអត់មានបុកជាមួយកាមេរ៉ាជើងសំបីតែមិនតិចទេបាទនេះគឺជាស្តង់ដារផលិតផលកាមេរ៉ាជើងដែលលក់នៅហាងអូតូកលេសិនផងដែរបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអំពុំមីងដែលមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរត់ដល់ចប់បាទបើសិនជាមានរត់យកប្រាប់តមានកាមេរ៉ាជើងក៏ដូចជាទៅទៅរត់យកតែរត់យកថ្មីថ្មីចេញពីក្រុមហ៊ុនមកកັບក្រាស់បាទជួយប្រាក់កម្រៃជាងការពីបាត់រយន្តហាងអូតូកលេសិនមកបាច់គឺដាក់តែម្ដងគឺយើងធានាប្រាក់ប្រាក់រហូតតែម្ដងហើយធានាថាបងប្អូនអពុមេងចំណាយពេលវេលាក៏ដូចជាចំណាយលើកាក់ហាងអូតូកលេសិនមកតែម្ដងគឺត្រូវកន្លែងតែម្ដងបាននឹងទទួលបានផលិតផលដែលមានគុណភាពល្អប៉ិតប៉ិតយកទៅប្រើប្រាស់ជាមួយនឹងរយន្តជាទីឆ្លាញ់ផងដែរបាទហើយនៅមានរយន្ត Ford Ranger XLT ឆ្នាំ2024មកគេនេះបាទតិចទៀតយើងដាក់ចូលហើយបាទអរគុណបងប្អូនអពុមេងបាទដែលបានមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរត់ដល់ចប់អរគុណឆាតបាយបាយ